修发型，我一直都修不好呀。อาจមានផ្ដាំសួរនៅទាំងអស់គ្នាថាបើសិនជានៅតាមផ្លូវនៅកន្លែងស្ងាត់គឺមានឃើញស្បែកជើងដ៏ស្រស់ស្អាតមួយដាក់នៅក្បែរផ្លូវតែអ្នកទាំងអស់គ្នានឹងសម្រេចចិត្តរើសយកមកពាក់ដែរឬទេវល់ត្រឡប់មកសាជាថ្មីជាមួយនឹងសាច់រឿងដ៏ថ្មីយកមកផ្ញើជូនដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាផងដែរបងប្រុសមេងគាត់គឺជាកូនកសិករផ្ទះរបស់គាត់គឺស្ថិតនៅជើងភ្នំដាច់ស្រយាលមួយកន្លែងរឿងនេះកើតឡើងនៅក្នុងខែ10នៅថ្ងៃមួយល្ងាចមួយនោះអ៊ំស្រីផ្កាយសុំលោកយាយទៅលេងជាមួយមិត្តភ័ក្តិយប់ឡើងបានត្រឡប់មកផ្ទះវិញលុះដល់ព្រឹកឡើងមិនឃើញអ៊ំផ្កាយចេញមកញ៉ាំអាហារនៅពេលព្រឹកលោកយាយបារម្ភខ្លាំងណាស់គាត់ក៏បានធ្វើការស្រែកខើដោយក្តីបារម្ភលោកយាយក៏បានធ្វើការទម្លុះទ្វារចូលទៅខាងក្នុងមើលអ៊ំស្រីតែម្ដងយាយបានដើរចូលទៅខាងក្នុងឃើញអ៊ំផ្កាយបើកភ្នែកធម្មតាប៉ុន្តែខ្លួនរបស់គាត់ហាក់ដូចជាកម្រើកមិនបានសោះគាត់គិតថាប្រហែលជាអ៊ំស្រីសម្រាប់យូរពេកទៅធ្វើឲ្យជើងដៃស្ពឹកសពុនកម្រើកមិនបានពេលនោះគាត់បើកភួយមើលស្រាប់តែមានការភ្ញាក់ផ្អើលជើងរបស់អ៊ំស្រីប្រែក្លាយទៅជាខ្មៅមួយកំណាត់ធ្វើឲ្យគាត់មានការភ័យតក់ស្លុតណាស់គាត់ក៏បានហៅលោកតាមកមើលជាមួយគ្នាលោកតាក៏មានការភ័យតក់ស្លុតដែរពេលនោះគាត់ក៏សួរតូនស្រីថាមានរឿងអីបញ្ញាល់យកឡានដើម្បីជូនកូនស្រីទៅមន្ទីរពេទ្យនៅឯខេត្តនៅតំបន់ហើយពីធ្វើដំណើរអស់មួយសន្ទុះក្រោយមកពួកយើងក៏បានមកដល់មន្ទីរពេទ្យនៅក្នុងខេត្តនេះពួកគាត់បានធ្វើការគ្រាអ៊ំស្រីចូលទៅក្នុងមន្ទីរពេទ្យដើម្បីឲ្យលោកគ្រូពេទ្យពិនិត្យវិនិច្ឆ័យរោគសញ្ញាលោកយាយនិងលោកតាធ្វើការយំយ៉ាងខ្លាំងបាននិយាយពីបងមីងវិញគាត់ក៏មានការភ័យដែរនៅល្ងាចបន្តិចពូទី7ក៏បានមកសួរនាំពីហេតុការណ៍រឿងទាំងអស់នេះគាត់ក៏បានធ្វើការស្មានដឹងខ្លះខណៈពេលនោះគាត់បានបបួលលោកយាយនិងលោកតាដើម្បីទៅជួបជាមួយនឹងអ៊ំស្រីម្នាក់ដែលនៅក្នុងភូមិហ្នឹងគឺគេល្បីតាក់ទងជាមួយនឹងការទុះទាយរបស់គាត់ឆុតណាស់អ៊ំស្រីគ្រូហ្នឹងគាត់និយាយថាមិនឲ្យមានបញ្ហាយ៉ាងម៉េចបើកូនមួយហ្នឹងរើសរបស់អាក្រក់យកមកដាក់ជាប់ខ្លួនហើយយកមកចូលក្នុងផ្ទះទៀតអញ្ចឹងมันមានបញ្ហាដល់ខ្លួនបែបហ្នឹងនិយាយពីលោកតាហើយនិងលោកយាយក៏គាត់បានដឹងរឿងហ្នឹងដែរគាត់បានទៅសួរនាំអ៊ំព្រឹកបន្ថែមទៀតហើយអ៊ំព្រឹកក៏បានធ្វើការដំណើររឿងតាក់ទងមួយរឿងហ្នឹងឲ្យលោកយាយនិងលោកតាស្ដាប់គាត់ថាថ្ងៃដែលគាត់មកពីផ្ទះមិត្តភ័ក្តិរបស់គាត់ត្រឡប់មកផ្ទះវិញហ្នឹងនៅតាមផ្លូវហ្នឹងគាត់បានឃើញជាមួយស្បែកជើងស្អាតមកគូល្អប៉ុន្តែគេទុកចោលអញ្ចឹងគាត់ពាក់ទៅវាល្មមជើងគាត់ឃើញស្អាតដែរគាត់ក៏រើមកទេហើយគាត់លាក់អត់ឲ្យគាត់ឪពុកម្ដាយដឹងទេពីព្រោះខ្លាចគាត់ស្ដីឲ្យអញ្ចឹងដល់ពេលយប់ឡើងគាត់សម្រានក៏គាត់បានលាងជើងចេញដែរគេនឹងអញ្ចឹងហ្មងផឹកឡើងគឺជើងរបស់គាត់ខ្លាចទៅជាបែបហ្នឹងឯងពូទី7បានហត់តំណប់ជើងហ្នឹងទៅកាន់ម៉ែគ្រូក៏បាននិយាយថាមិនឲ្យមានបញ្ហាយ៉ាងម៉េចព្រោះតំណប់ជើងហ្នឹងទុកសម្រាប់តែឲ្យបូជាទៅកាន់ពពួកខ្មោចទេមនុស្សយើងគឺអាចប៉ះពាល់ជាមួយនឹងស្បែកជើងនឹងបានទេតែប៉ះពាល់គឺមានបញ្ហាគ្រោះមហន្តរាយហើយម៉ែគ្រូហ្នឹងបានណែនាំទៅកាន់លោកពូទី7ប្រាប់ថាឲ្យយកតំណប់ជើងហ្នឹងទៅដុតឲ្យឧបកិច្ចទៅគឺចប់រឿងហើយចាប់តាំងពីពេលនោះមកអ៊ំផ្កាយក៏ធូរស្បើយជើងរបស់គាត់ដើរបានធម្មតាសាច់រឿងរបស់យើងក៏មកដល់ទីបញ្ចប់ត្រឹមតែប៉ុណ្្នេះជួបគ្នាជាមួយនឹងរឿងក្រោយបាយបាយ